រះនាងចេណាខ្លះជា BA ធំរបស់ព្រះម៉ែរួយព្រមជាមួយតារាជាង10រូបផ្សេងទៀតកាលពីថ្ងៃសៅរ៍ទី8ខែមិថុនាកន្លងទៅអ្នកចំនួនអនឡាញដល់3ឈ្មោះបោះសម្លេងម៉ែរួយបានប្រកាសទូសុឆន្ទៈឲ្យផលិតផលជាច្រើនរបស់ខ្លួនក្រោយជោគជ័យជិត10ឆ្នាំមកនេះក្នុងកម្មវិធីដ៏ធំដែលប្រារព្ធឡើងនៅផ្សារ Eon 2នោះមានអ្នកគាំទ្រច្រើនខ្លាំងរហូតដល់ទៅជាន់ទី2និងជាន់ទី3នៃផ្សារទំនើបវត្តមានរបស់ព្រះនាងនរោត្តមចេនណាដែលជា BA ធំរបស់ព្រះម៉ែរួយញ៉ាំងឲ្យកម្មវិធីរត់តែទទួលបានការចាប់អារម្មណ៍ខ្លាំងពីព្រោះអ្នកដែលចូលរួមនឹងបានឆ្លងកាត់កន្លែងប្រារព្ធពិធីកុងត្រាទូសុឆន្ទៈសុទ្ធតែភ្ញាក់ផ្អើលជាមួយនឹងសម្រស់ព្រមជាមួយនឹងអ្នកតំណាងជាង10អ្នកផ្សេងទៀតដែលសុទ្ធសឹងតែជាបុគ្គលមានឈ្មោះបោះសម្លេងនៅលើបណ្ដាញសង្គមរួមទាំង Facebook និង TikTokព្រះនាងនរោត្តមចេនណាដែលជាសែស្រឡាយរាជវង្សកំពុងទទួលបានការគាំទ្រខ្លាំងពីសំណាក់មហាជនបានអះអាងថាការទទួលធ្វើជាអ្នកតំណាងផលិតផលរបស់ក្រុមហ៊ុនម៉ែរួយព្រោះបានសាកល្បងប្រាស្រ័យផ្ទាល់និងទទួលបានផលល្អពិតៗមួយវិញទៀតនោះព្រះនាងក៏បានកោតសរសើរម៉ែរួយថាជាមនុស្សស្រីដែលមានទឹកចិត្តល្អចេះជួយសុខទុក្ខអ្នកដទៃនិងជាមនុស្សស្រីមានចំណេះដឹងជួយបង្ហាត់បង្ហាញផ្លូវសម្រាប់បុគ្គលទន់ខ្សោយដទៃទៀតផងព្រះនាងទៅនរោត្តមចេនណាទ្រង់គឺជាអ្នកតំណាងសាប៊ូកក់សក់ឲ្យប្រែរបស់ម៉ែរួយដែលជាផលិតផលថ្មីចំណែកម្ចាស់ប្រែដែលមានឈ្មោះពិតស្រីណារួមហៅម៉ែរួយបានលើកឡើងថាជាង7ឆ្នាំមកនេះលោកស្រីបានខិតខំផ្សព្វផ្សាយនិងធ្វើទីផ្សារតែម្នាក់ឯងរហូតទទួលបានជោគជ័យហើយពេលនេះគឺជាលើកដំបូងដែលធ្វើពិធីបង្ហាញ BA ព្រោះដល់ពេលដែលឲ្យអ្នកតំណាងមកជួយផ្សព្វផ្សាយផលិតផលបន្ថែមទៀតលោកជំទាវអង្ញាដែលល្បីល្បាញផ្នែកលក់អនឡាញបានបញ្ជាក់ច្បាស់ពីការនាំចូលមកអតិថិជនប្រាប់ប្រាស់ថាបើផលិតផលនោះមិនស័ក្តិមិនប្រើឬប្រើមិនត្រូវក៏លោកជំទាវអង្ញាមិនលក់ឲ្យអ្នកគ្រប់គ្រងនោះដែរអ្នកជំនួញអនឡាញរូបនេះបានឲ្យដឹងទៀតថាកន្លងមកលោកស្រីមិនធ្លាប់ធ្វើកម្មវិធីដ៏ធំបែបនេះឡើយត្រឹមតែការចូលរួមជួបជុំតំណាងចែកចាយប្រចាំឆ្នាំប៉ុណ្ណោះតែលើកនេះកងត្រា BA ជាង10នាក់ហើយព្រះនាងនរោត្តមចេនណាគឺជា Brand Ambassador ធំសម្រាប់កម្មវិធីសម្ដែងចុះកងត្រា BA ជាង10រូបមានកម្មវិធីសម្ដែងពិសេសរបស់ក្រុមបងប្អូនភេទទី3ព្រមទាំងរបាំអប្សរាថែមទៀតផងក្រៅពីព្រះនាងទៅនរោត្តមចេនណាក៏មានការចូលរួមពីសំណាក់តារាល្បីៗដែលរួមមាននេតការីដ៏ល្បីលំដាប់ប្រទេសសុគីគឹមលៀងហៅកូនអានតារាសម្ដែងសាច់ចាំលីម៉ារីណាតារាកំប្លែងស្រីអ៊ីតព្រមជាមួយកូនស្រីណានណានតារា TikTok សុកលីនសារ៉ាផាត់តាភូអោវិជការហ្វាហ្វានិងប៉ែនច័ន្ទសិទ្ធផងដែរបន្ថែមពីនោះក៏មានការដើរម៉ូដបង្ហាញផលិតផលរបស់ក្រុមហ៊ុនរួយ Infinity រាប់សិបមុខដែលសុទ្ធសឹងតែទទួលបានការគាំទ្រពីសំណាក់អតិថិជនរួយមកហើយ